សូមគោរពជំរាបសួរដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមានវីដេអូមួយចង់ចែករំលែកដើម្បីទទួលបានចំណេះដឹងសូមធ្វើការទស្សនាទាំងអស់គ្នាបាទគោរពជំរាបសួរដល់បងប្អូននិងមិត្តភ័ក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមានវីដេអូមួយចង់ធ្វើការចែករំលែកតទៅនឹងវីដេអូនេះដែរគឺខ្ញុំបានធ្វើការបង្ហាញតពីវីដេអូទី2ដែលវីដេអូទី2គឺខ្ញុំបានធ្វើការ add នៅ sticker ចូលនៅក្នុងchannel sticker Telegram របស់ខ្ញុំបាទអញ្ចឹងសម្រាប់វីដេអូទី3នេះដែរគឺខ្ញុំនឹងធ្វើការ delete sticker នៅក្នុង channel sticker Telegram របស់ខ្ញុំដោយខ្ញុំបង្កើត sticker នេះឡើងបើសិនជាករណីយើងចង់ឲ្យមិត្តភ័ក្តិឬក៏ក្រុមការងារដែលគាត់ចង់ប្រើប្រាស់ sticker របស់យើងអាចធ្វើការ copy link sticker channel Telegram របស់យើងដើម្បី send ទៅឲ្យមិត្តភ័ក្តិដើម្បីឲ្យគាត់ធ្វើការ add នៅ sticker Telegram របស់យើងបាទអញ្ចឹងដើម្បីធ្វើការ delete នៅ sticker channel Telegram នៅក្នុង Telegram របស់យើងបានអញ្ចឹងបងប្អូនត្រូវចូលទៅក្នុងកម្មវិធី Telegram បាទអញ្ចឹងឥឡូវនេះគឺ Telegram របស់ខ្ញុំមាន2អញ្ចឹងខ្ញុំសូម select នៅ Telegram របស់ខ្ញុំដែលមានឈ្មោះកុសលឃីមបាទឥឡូវនេះត្រង់កន្លែងប្រអប់ search បងប្អូនឬក៏មិត្តភ័ក្តិរបស់គ្នាអាចធ្វើការវាយនៅ sticker បាទអញ្ចឹងត្រង់កន្លែងនេះគឺខ្ញុំនឹងធ្វើការ delete នៅ sticker channel Telegram របស់ខ្ញុំបាទអញ្ចឹងត្រង់កន្លែងនេះខ្ញុំនឹងចូលទៅក្នុង channel Telegram របស់ខ្ញុំដើម្បីបង្ហាញជូនដល់បងប្អូនអញ្ចឹងនេះគឺជា link sticker channel Telegram របស់ខ្ញុំបាទដែលមានឈ្មោះជាភាសាអង់គ្លេស Kim Kosal អញ្ចឹងខ្ញុំនឹងធ្វើការ click នៅត្រង់ link sticker channel Telegram របស់ខ្ញុំបាទអញ្ចឹងខ្ញុំនឹងធ្វើការ delete ចោលនៅ sticker សូមស្វាគមន៍ចេញពី channel Telegram របស់ខ្ញុំបាទអញ្ចឹងខ្ញុំសូមធ្វើការ back ទៅ Telegram របស់ខ្ញុំដែលមានឈ្មោះជាភាសាអង់គ្លេសគឺកុសលឃីមបាទអញ្ចឹងត្រង់កន្លែងនេះគឺប្រអប់ search គឺខ្ញុំនឹងធ្វើការវាយនៅ sticker បាទអញ្ចឹងខ្ញុំធ្វើការ click នៅត្រង់ពាក្យ sticker បាទអញ្ចឹងត្រង់កន្លែងនេះគឺយើងត្រូវ select នៅលើពាក្យ menu បាទអញ្ចឹងត្រង់កន្លែងនេះគឺជាtool របស់ Telegram ដែលយើងអាចធ្វើការរកមើលពាក្យ delete sticker បាទអញ្ចឹងខ្ញុំនឹងធ្វើការ delete sticker ចេញពី channel sticker Telegram របស់ខ្ញុំបាទដែលមានឈ្មោះជាភាសាអង់គ្លេស Kim Kosal បាទអញ្ចឹងត្រង់កន្លែងនេះគឺខ្ញុំធ្វើការ select នៅឈ្មោះរបស់ខ្ញុំដែលមានឈ្មោះ Kim Kosal បាទអញ្ចឹងត្រង់កន្លែងនេះ message របស់ Telegram បានបញ្ជាក់ឲ្យយើងធ្វើការ select នៅ sticker ដែលយើងចង់ធ្វើការ delete ចេញពី sticker Telegram របស់យើងបាទអញ្ចឹងត្រង់កន្លែងនេះគឺខ្ញុំធ្វើការ select បន្តមកទៀតខ្ញុំនឹងធ្វើការ delete sticker ពាក្យសូមស្វាគមន៍នៅក្នុង sticker Telegram របស់ខ្ញុំបាទអញ្ចឹងខ្ញុំ select នៅលើពាក្យសូមស្វាគមន៍បាទឥឡូវនេះ message របស់ Telegram បានបញ្ជាក់ឲ្យយើងថា sticker បានធ្វើការលុបចេញពី Telegram user អញ្ចឹងវាមានរយៈពេល1ម៉ោងអញ្ចឹងបានន័យថា link ដែលយើងធ្វើការ send ទៅឲ្យមិត្តភ័ក្តិរបស់យើងអញ្ចឹងយើងអាចចូលទៅមើលទៅដើម្បីចង់ដឹងថា sticker នៅក្នុង Telegram របស់យើងបានលុបហើយនៅអញ្ចឹងឥឡូវនេះគឺខ្ញុំសូមចូលទៅមើលនៅក្នុង Telegram របស់ខ្ញុំដើម្បីចូលទៅលើ link sticker Telegram របស់ខ្ញុំបាទខ្ញុំធ្វើការ click បាទឥឡូវនេះ message វាបានបញ្ជាក់ថារយៈពេល1ម៉ោងនឹងធ្វើការ delete ចេញពី sticker Telegram របស់យើងតែជាក់ស្ដែងsticker នៅក្នុង Telegram របស់ខ្ញុំបានដែលមានឈ្មោះជាភាសាអង់គ្លេស Kim Kosal បាន delete ចេញពី
sticker Telegram រួចរាល់ហើយបាទអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំបានមានការបង្ហាញជូនដល់បងប្អូននិងមិត្តភ័ក្តិទាំងអស់គ្នាអំពីរបៀបdelete sticker ចេញពី channel Telegram របស់ជាដែលយើងបានធ្វើការបង្កើតពីមុនមកអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំបានមានការបង្ហាញជូនដល់បងប្អូនគឺមានតែប៉ុណ្្នឹងទេហើយវិញទៀតបើសិនជាបងប្អូនគិតថាការចែករំលែករបស់ខ្ញុំបាទមានសារៈប្រយោជន៍នៅក្នុងការងារប្រចាំថ្ងៃកុំភ្លេចធ្វើការជួយចុច like ឬក៏ comment នៅខាងក្រោមនៃវីដេអូរបស់ខ្ញុំបាទហើយមួយវិញទៀតកុំភ្លេចជួយធ្វើការចុចនៅសញ្ញាកណ្ដឹងនៅ channel YouTube របស់ខ្ញុំបាទដែលមានឈ្មោះជាភាសាអង់គ្លេសកុសល Kim បាទអញ្ចឹងទីចុងក្រោយនៃវីដេអូខ្ញុំបាទក៏សូមអរគុណដល់បងប្អូននិងមិត្តភ័ក្តិទាំងអស់គ្នាដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនានៅវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់អរគុណច្រើនជម្រាបលាបាយបាយ